សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពីរបៀប generate number ដោយ add duplicate ឧទាហរណ៍យើងសម្រាប់លេងឡូតូលេខឡូតូអីចឹងជាល្បែង game មួយអាចធ្វើលេខ cell បានតែខ្ញុំអត់រៀនមិនឲ្យទៅលេងឡូតូអីទេតែយើងអាចធ្វើបានអូមកថាយើងចង់ generate ទីទូទៅឡូតូមានពីលេខ1ដល់លេខ39អីចឹងទៅនៅអាមេរិកអាចមានច្រើនជាងនឹងទៀតនៅស្រុកខ្មែរមិនឃើញឡូតូវាមានត្រឹមលេខ39ចឹងយើងអាចជឿនរើសត្រឹមលេខ39បានឬលេខប្រមាណទៀតអីចឹងទៅនៅមកដល់នេះ number ដែលយើងចង់ generate number ទីមួយយើងត្រូវy command randomrandom យើងចង់ random បញ្ឆោតមួយគឺយើង y command ran នេះគឺ command random យើង random ចោលមួយចោលទៅគឺនឹងចាប់តម្លៃមួយដោយខ្លួនឯងវាអូតូចាប់តម្លៃមួយដោយខ្លួនឯងទី2គឺយើងចង់បាន generate lake ទាំងអស់ហ្នឹងមកដាក់នៅក្លោនមួយទៀតដោយduplicate គឺ random ដែរគេ random បញ្ឆោត random បញ្ឆោតជើងដាក់ random បញ្ឆោត random ទី1ចុះគឺជា random បញ្ឆោតមួយគឺយើងប្រើ comment មិនមែន comment random វាវាយ comment large គឺយើងបញ្ឆោតវានេះជា comment large ហើយយើង select យក array ដែលយើងចង់ឲ្យវាlike use like your ចំនួននេះ array នេះតបមកយើងឲ្យវា large យើងបញ្ឆោតវាឲ្យវា large ធំជាង row 1 row a1 ជួរទី1នេះអូខេវានឹងបាន random លេខ1បញ្ឆោត1ដោយលេខនេះអត់មាន duplicate ទេអត់ duplicate លេខទេអូសុំទោសនេះវាជាចន្លោះនេះវារត់ចំនួននេះឥឡូវនេះដើម្បីមកវិរុទ្ធយើង y យក aa ទៅជំនួសឲ្យ random ជួ a តែម្ដងនេះវានឹងឡើងរត់ហើយនេះវានឹងឡើងរត់ដាក់ជួ a row 1ទីមួយគឺ number generator of duplicate ជា number generator នេះគឺជា number generator វាអត់ duplicate ឡើយទេដូច្នេះយើងប្រើ comment មួយទៀតគឺ vlookup យើង up លេខដែលអត់ជាន់នេះគឺលេខដែលអត់ជាន់ជាមួយនឹង ab នេះយើង random យកលេខគឺជួរទី2អូខេដូច្នេះវា generate លេខមកគឺអត់ duplicate ទេលេខនេះគឺអត់ duplicate ទេអូមកជាទូទៅនៅសុខម៉ែយើងវាលេខ6ខ្ទង់យើងអាច select 6ជាងទៅយើងអាចដាក់ពណ៌វាកុំឲ្យចំណាំ1 2 3 4 5 6មួយជាងទៅអញ្ចឹងលេខនេះវាអត់ duplicate ទេមាន duplicate ទេហើយវានឹង random រហូតអូម៉ាដែលយើងចង់បានលេខថ្មីមួយទៀតយើងគ្រាន់តែចុចបញ្ឆោតកលំណាមួយវានឹងបដូរលេខឲ្យយើងរហូតនេះជាវិធីសាស្ត្រមួយដែលបញ្ឆោតងាយងាយសម្រាប់ random លេខជា game មួយផ្លែកសម្រាប់ Excel យើងធ្វើបានក្នុងកម្មវិធីមួយចំនួនគេប្រើ professional program ដូច្នេះអានេះយើងគ្រាន់តែបញ្ឆោតលេខនៅលើ Excel យើងអាចធ្វើបានដូចគ្នាសូមអរគុណសម្រាប់វីដេអូនេះនិងវីដេអូខាងក្រោយទៀតខ្ញុំនឹងព្យាយាមរកកន្លឹះ
វីដេអូដែលមានសារៈប្រយោជន៍មួយចំនួនមកចែកជូនបងប្អូនជាបន្តទៀតសូមអរគុណសូមជម្រាបលា